នេះឥឡូវខ្ញុំបាទចង់និយាយថាចាខ្ញុំបាទសុំទោសរាល់កំហុសដែលថាខ្ញុំបាទជាកូនកាយ3មានកំភ្លើងគឺខ្ញុំបាទមានកំភ្លើងអីបាទអញ្ញាគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយវិលមកជួបខ្ញុំបាទទៀតហើយបាទតាកតងនឹងអត្តបទបាទព័ត៌មានថ្មីថ្មីផ្លែកផ្លែកចំណេះដឹងទូទៅផងដែរឥឡូវនេះខ្ញុំសូមលើកនៅអត្តបទមួយបាទតាកតងនឹងបាទតារា TikTok ដ៏ល្បីមួយបាទដែលយើងស្គាល់ថាសុខាសុខាណោះណាអួតថាកូនផ្កាយ3មានកំភ្លើងបាទជិះសិតតាម៉ូតូស្កូពីបាទជេអ្នកលេងបណ្ដាញ TikTok ក៏ដូចជាអ្នកលេង Facebook បាទថាកាត់តអីហ្នឹងឥឡូវនេះបានត្រូវសមត្ថកិច្ចហៅមកធ្វើបាទការណែនាំដូចជាអប់រំឲ្យធ្វើកិច្ចសន្យាដើម្បីឈប់ជេរគេជេរឯងហើយនឹងអួតប្រាប់គេថាមានកំភ្លើងឬក៏ឪពុកជាផ្កាយបីទៀតបាទឥឡូវហ្នឹងកុំចេះតែហ៊ានណាបាទឥឡូវយើងចូលតាមដានអត្តបទបាទដូចតទៅបាទនៅមិនអញ្ចឹងអាយដលសុខាបាទស្ងាត់ស្ងាត់ត្រូវអធិការដ្ឋាននគរបាលក្រុងសួងហៅទៅធ្វើការអប់រំដោយដែលប្រិយមិត្តបាទបងប្អូនមួយចំនួនបាទជាស្គាល់ហើយបាទតារា TikTok មួយបាទម្នាក់ដែលមានឈ្មោះថាសុខាដែលទទួលបានការចាប់អារម្មណ៍និងមានប្រជាប្រិយភាពជាខ្លាំងពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គម TikTok និង Facebook តាមរយៈការបង្ហោះវីដេអូឃ្លីបរបស់ខ្លួនយ៉ាងណាមិញបាទយោងតាមការផុសនៅមុននេះបន្តិចរបស់កណ្ដី Facebook ដែលមានឈ្មោះថាសុខេងបានធ្វើការផុសនៅលើបណ្ដាញសង្គម Facebook ដូចនេះថាពេលនេះបាទប្អូនសុខាសុខាបានធ្វើការសុំទោសជាសាធារណៈនិងធ្វើការកិច្ចសន្យាអប់រំនៅកំហុសឆ្គងនេះពេលកន្លងបាទនៅអធិការដ្ឋាននគរបាលក្រុងសួងថ្ងៃទី10មេសាឆ្នាំ2020នេះបាទនេះគឺតាក់ទងនឹងលោកអភិបាលបាទក្រុងសួងបាទនគរបាលក្រុងសួងបានបាទហើយសុខាហ្នឹងយកមកអប់រំណែនាំមិនដាក់ទោសបីទេបាទដោយប្អូនហ្នឹងមានកំហុសឆ្គងបាទជេរគេនៅលើបណ្ដាញសង្គមហើយអួតថាឪពុករបស់ខ្លួនហ្នឹងជាផ្កាយ3ទៀតបាទឥឡូវនេះប្អូនបានសុំទោសជាសាធារណៈហើយលើកក្រោយមិនឲ្យមានទេបាទប្រិយមិត្តចង់ជ្រាបច្បាស់សូមទស្សនាវីដេអូតិចមើលបាទសូមអរគុណសួស្ដីអរផែនបងប្អូនខ្ញុំទីតបទាំងអស់គ្នាឥឡូវខ្ញុំបាទចង់និយាយថាចាខ្ញុំបាទសុំទោសរាល់កំហុសដែលថាខ្ញុំបាទជាកូនកាយ3មានកំភ្លើងគឺខ្ញុំបាទមានកំភ្លើងអីហេខ្ញុំបាទសុំទោសសូមកម្លាំងទោសហើយខ្ញុំបាទថ្ងៃក្រោយនឹងលែងហើយមានរឿងនឹងកាត់ឡើងដល់សង្គមជាតិដល់ថ្នាក់ដឹកនាំទៀតហើយខ្ញុំបាទសន្យាថាចុះបាយបងប្អូនពីថាចេញវីដេអូចេះខ្ញុំបាទថ្ងៃក្រោយខ្ញុំបាទលែងមានហើយខ្ញុំបាទសុំទោសថ្ងៃក្រោយលែងមានហើយខ្ញុំបាទនឹងថ្ងៃក្រោយនឹងសម្ដែងបកការខោថ្មីខ្ញុំបាននឹងសម្ដែងជីវីដេអូល្អៗហើយនឹងសន្យាមួយបងប្អូនថាឈប់ចេញទៀតហើយ